ខ្ញុំអត់ខ្ញុំនិយាយខ្ញុំមិនខ្ញុំមើលខ្ញុំឃើញខ្ញុំស្ទាបនៅទាំងអស់ហ្នឹងខ្ញុំចលិចទាញចេញមកក្រៅចុងបន្តិចហើយមានអ្នកយកមានគ្រប់កសែងខ្ញុំចំណាំច្បាស់កសែងនឹងគ្រប់ពីលើឲ្យខ្ញុំឡើងស្អាតទៀតបាយខ្ញុំយកធ្វើស្គាល់បាយយើងអញ្ចឹងថាបាយខ្ញុំចាស់របស់អញ្ចឹងថាអូនថាបាត់លក់ដឹងណាអញ្ចឹងខ្ញុំក៏អត់បានប៉ះពាល់ទេអស់ថាលក់តាមកសែងនឹងមានអាចោវាយកឲ្យវាយកឲ្យវាគ្រប់ឲ្យស្អាតអស់ទៅថាសំចៃហើយខ្ញុំនឹកឃើញថាកុំឲ្យខ្ញុំអាចឆែកកបោបនឹងទៀតប៉ុន្តែខ្ញុំនឹកឃើញថាជាន2ហ្នឹងខ្សែកខ្ញុំបាត់តាំងពីព្រឹកមិញព្រឹកមិញខ្ញុំអត់ចង់ទៅធ្វើការទៀតបាត់ទាំងផឹកទៅណាបាត់ទាំងផឹកទៅសូអ៊ូទីណាបានមានឃើញពេលផឹកពេលល្ងាចហ្នឹងមានតែ2ហ្នឹងពេលល្ងាចហ្នឹងគេចេញមកមុនណាដឹងចង់ឯងជាប់ខ្ញុំក៏ជាប់ដែរចង់ឲ្យថាចេះជាប់អីឯណោះនឹងចេញមកម៉ានេះអត់ដឹងទេចង់ឲ្យមកកណ្ដាលនេះចេញមកម៉ានណូណូណូមិនចេញមកខោគេហ្នឹងដឹងលាស់គេតែជាប់នេះតែ2ខ្ញុំមិនដឹងទេលោហប់តិចហ្នឹងនឹងថាលក់លឿនទៅខ្ញុំចេញមកមុនគេមកចឹងគេតែដល់នេះឯងថាបងចៃលុយទៅតាមលក់ទេឥឡូវបាត់អស់ហើយខ្សែកនរកអត់ឃើញនេះបលិសមកមិញឆែកកុំព្យូទ័រឆែកអីសពគ្រប់បែបយ៉ាងជាតិហ្នឹងថាជា2000អញ្ជាហ្នឹង1 1000 ដុល្លារអាចចឹង2000ត្រូវខ្សែក3000ទៀតហើយនៅបតងនៅអាខ្នាយតាន់ទៀតឥឡូវគាត់ចាំអីគាត់ឡើងអាខ្នាយតាន់ហ្នឹងទៀតបានរបស់គាត់អីអញ្ចឹងខ្ញុំអត់នេះទេខ្ញុំនិយាយទៅបើខ្ញុំមានម្ដងចឹងមែនខ្ញុំដាក់ពាក្យឲ្យពីគាត់អត់បានបើខ្ញុំលួចខ្ញុំវាតបានមិនដល់ទេហើយខ្ញុំមានដាក់ពាក្យជាប់ទៅសេនក្រុមនេះទេវាខ្ញុំអត់ទាន់ដឹងថានរណាម្នាក់ទេបើ3នាក់ហ្នឹងមានថាតែគ្នាយើង3នាក់ការ៉េវាអត់យកប៉ុនយើងទេការ៉េគេថាមកមកខ្វល់ថានៅក្នុងស្ថិតនៅក្នុងការតាមដានឥឡូវកប្លីកំពុងតាមដានតាមដានមានមិនចាំមើលនេះឆែកឆែកយកមកឆែកមកចាំមើលញ៉ាំយកមកទៅទេយកមកទៅខ្ញុំមានតែឯងខ្ញុំមិនដឹងថាអីហ្វៃរបស់បងឯងខ្ញុំមិនដឹងថាបាទនេះហ្នឹងមិនមែននេះអីខ្ញុំសុំឡើង4 5ឆ្នាំហើយហ្នឹងរួចមិនស្រួលម៉ែខ្ញុំហ្នឹងថាខ្ញុំលក់ចាយទៀតខ្ញុំថាខ្ញុំហ៊ានទិញដែរហ្នឹងខ្ញុំអត់ទុកហាច់បាត់ចេះនិយាយលេងចឹងទិញមកហ្នឹងខាច់ទៅធ្វើការបាត់ទៅណាសុំហ្នឹង5ឆ្នាំហើយយូរយូរទៅសក់ខ្លះសក់ទុកចាយទុកមានការខ្លួនឯងតែអាចជួនពេលខ្ញុំអត់បានអត់មានការងារធ្វើហើយពីក្រុមដល់ពេលទៀតខ្ញុំទៅខ្ញុំនិយាយចឹងមិនយុំមិញដល់អញ្ចឹងខ្ញុំមិននេះខ្ញុំទៅការអត់ដល់ការនេះចឹងពេលខ្ញុំចេញទៅធ្វើការហ្នឹងខ្ញុំសម័យថាខ្សែកខ្ញុំបាត់ហ៎ខ្ញុំធ្វើការនេះអារម្មណ៍ហ្មង ID card មកដល់ខ្ញុំមកដល់ចេញទៅធ្វើការភ្លាមខ្ញុំអត់ទៅដល់ខោអាវទេអត់ដល់ខោអាវអត់ដល់ស្រោមជើងខ្ញុំឆែកកបោបមកមិនឈប់ឆែកមើលពុបបាត់មែនបោកបោកពោះធ្លុងខ្ញុំឲ្យដឹងមុនហ្មងខ្ញុំឲ្យដឹងមុនហ្មងដាក់នឹងចោលក្នុងអាតណេះដាក់នឹងកលៀតកលងកន្លែងកេងកង់ហ្នឹងហើយដាក់ប្រាវាដែរបាទចាំស្អាងគ្នាឯងប្រហ្នឹងមានតែចាឲ្យមើលចាឲ្យពាក់ចាឲ្យលោតែសិនអ្នកឲ្យពាក់គ្រប់គ្នាគាត់ថាបាក់មានបាក់អីគាត់ទៅពេលយកដល់ហ្នឹងដល់ណាពីយកណាយកយកឲ្យវិញឯងហ្នឹងអានេះមានតែ3 4នាក់អញ្ចឹងខ្ញុំយកឃើញចឹងឆែកទៅឲ្យឆែកអស់ហើយមកធ្វើមិនទៀតឥឡូវចង់ធ្វើមិនទៀតទៅដល់ដល់យកឃើញមានទៅមិនដល់មាននេះដល់ពលិសចាប់ទៅចាប់ទៅធ្វើតាមថតសិនចាប់ទៅខ្ញុំតែមកមកជួបខ្ញុំគេមកជួបយកមិញនិយាយមួយមិនមែនឯងនេះនោះទៅមកមកជួបឯណេះទៅធ្វើការបាន3ថ្ងៃមកជួបឯង4ថ្ងៃមិនឯងនិយាយនេះឯងទៅពេលឯងអត់មានដឹងទេសោះខ្ញុំឡើងបាទមានបាត់អីហើយពេលល្ងាចនៅទៅពេលព្រលឹកបាទថ្ងៃហ្នឹងថ្ងៃគេថ្ងៃសុខហើយថ្ង
តែដល់តែដល់អំពើតែបើឡប់ទេតែតាមលេខអត់មានទេលេខក្នុងព្រោះខ្ញុំបើចង់អស់អស់ព្រមវិញអឺចាំខ្ញុំអស់ចិត្តអស់បន្ទប់នឹងអត់ចាក់សោទេបន្ទប់នៅការ៉េនឹងគេប្រើលេខកូដប្រើលេខកូដគេបើកលេខកូដចុចលេខសម្ងាត់វាបាត់មាសហ្នឹងហើយវាអាខ្នាយខ្នាយថ្មិញជ្រូកអាខ្នាយតាន់ហ្នឹងវាចូលគាត់អត់ឃើញដូចនេះមកខ្ញុំហ្នឹងវាចង់ចូល10000 20000បាត់អាហ្នឹងរបស់គេឲ្យទុកឲ្យយូរណាស់ទៀតមិនយូរហើយគេធ្វើកម្មវិធីស្អីនេះគេតែជួយមកដាក់ហ្នឹងយើងចាប់គេចាប់បានប៉ុន្តែដល់មួយណាបើនៅនេះដល់3នាក់នោះចាប់ជាវហើយឃើញវាអត់មានអ្នកផ្សេងទេណាដឹងគ្នាយើងប៉ុន្តែដឹងឯណាដឹងមួយណាបើមួយមួយស្អាតអត់អត់អត់មិនថាយកឲ្យគ្នាវិញមិនថាអីយកលាក់លេងសើចអីមានអីខ្ញុំចាប់គ្នាបងយកមាសទេយើងអត់គ្នាបងយកគេឲ្យស្គួតជ្រូកគេទៅបានអឺយកតែខ្ញុំមិនមកទេនិយាយខ្លីបាទយកមកញ៉ៃទេមកភ័យទេអត់ទេមកនេះទេមនុស្សយើងដាក់បាត់គេចែកតែញ៉ៃចឹងចង់បានវិញគាត់ថានេះគាត់គេយកទៅគេទៅកន្លែងគេញ៉ៃបងហើយគេវិញយើងអត់បានយកយើងមកញ៉ៃមកភ័យទេទៅមកញ៉ៃតែញ៉ៃយើងនៅមកកតនេះយើងអត់ញ៉ៃទេណាប៉ុន្តែការងារគាត់និយាយមកថាអាហ្នឹងយើងពិភាក្សាគ្នាបើថាបើយកមកយកមកយកមកឲ្យវិញយកឲ្យវិញមកមានស្អីអានខំចិត្តល្អឲ្យពាក់ឲ្យអីលេងហ្នឹងទៅយើងទាំងអស់គ្នាតែលក្ខណៈហ្នឹងតែពាក់លេងស្អាតបានឃើញទាំងអស់ហ្នឹងស្ទាបម៉ែលេងឲ្យមើលឲ្យអីផ្នែកតាន់ហ្នឹងផ្នែកតាន់ហ្នឹងអីអីសពគ្រប់តែខ្ញុំហ៊ានប៉ះឯងឃើញផ្នែកតាន់ខ្ញុំហ៊ានប៉ះរបស់ខ្ញុំមិនជិះខ្ញុំប៉ះពាក់លេងមិនដល់ផ្នែកតាន់ខ្ញុំប៉ះហ៊ានតម្លៃប៉ះហ្នឹងផ្នែកតាន់ហ្នឹងនេះថាអេវ៉ាន់ឯងកុំឲ្យចេះប៉ះចេះរើណាលើបាត់ប្រយប្រយដល់តបាត់រោមុខលែងឃើញប្រយចេះតប៉ះលោកលើលោកក្រុមលោកលើលោកក្រុមអញ្ចឹងដាច់ខ្យល់ហើយកន្លែងគាត់ក្បោបអីមិញណាលើបាត់អញ្ចឹងទៅរោហើយណាទៅរោអរគុណអរគុណតាក់សិនទៅខញ៉ាំមកវិញចាអាយ៉ាមកចេះទៅមកជាខ្ញុំឆ្អែតហើយមកប្លុកខ្ញុំហ្នឹងឆែកកាមេរ៉ាហ្នឹងមិញបលិសគេមកឆែកកាយៅដៃកាយៅអីហើយប៉ុន្តែຕ້ອງគិតបែបនេះគេឆែកពីអ្នកខ្ញុំហ្នឹងវាជាប់ស្នាមមេដៃពីអ្នកអាពេលពុំបាត់ហ្នឹងអញ្ចឹងអត់ដឹងថាណាយកឲ្យច្បាស់មិនដឹងជាចោតទៅអឺគាត់និយាយអញ្ចឹងខ្ញុំមិនឆែកពីអ្នកមិញខ្ញុំឆែកពីអ្នកមកលេងមកជាប់ស្នាមខ្ញុំនឹងចោតខ្ញុំនឹងរស់ហ្មងខ្ញុំមិនថាវាអត់ដឹងមួយណាស្នាមណាយកមុនបើឆៃតែម្នាក់ដឹងតែម្នាក់ហ្មងខ្ញុំមិននិយាយចូលប្រាប់ខ្ញុំមកខ្ញុំជួយរកហូចតែហើយហ្នឹងបានថាហ្នឹងវាខ្ញុំក៏មិននិយាយថាមុនក្រោយជីវភាពទៅ2ហើយខ្ញុំបើមានតែកំណត់ថាចង់លួចចង់បានរបស់បងប្អូនណាក៏ដោយខ្ញុំអត់មកវិញទេខ្ញុំនិយាយខ្ញុំតែបានបលិះទៅឆៃកុំព្យូទ័រមើលកាមេរ៉ាក្រៅទៀតនៅទៅនេះដឹងតែរកមើលឯណាបើខ្ញុំធ្វើចោលខ្ញុំក៏មិនទុកហ្នឹងណាអានឹងបងខ្ញុំធ្វើចោលខ្ញុំទៅទុកនៅក្រៅស្អែកឡើងចាំយកទៅលក់ជិះខ្ញុំហើយណាធ្វើចោលល្ងើល្ងើទៅទុកក្នុងកបោបដៃដាច់ខ្យល់ឆាក់ខ្ញុំរត់ចូលត្រង់អូណ៎ហ្នឹងវាចូលខ្ទង់$10,000ដែរបងទៅទុកទៅខោដល់ខ្ញុំមិនខ្ញុំតែថាប្រកាន់ជិះខ្ញុំខ្នាយហ្នឹងមិនដឹងប្រមាណទេប្រហែលជា2-3ម៉ឺនមិនបានមកព្រោះដល់$10,000ដែរអានឹងវិញចា
មួយស្រប់ជុំមួយខ្ញុំពីមុនទៅចាប់អាខ្សែកហ្នឹងហិចអោយងគ្រូមើលតាណាតាណីចឹងគឺក៏មិនអីយើងខាងប្រពន្ធក៏អីដែរយើងសឹកសឹកចឹងទៅអាចដាក់មានប្រយោជន៍ជាងព្រោះយើងនិយាយដល់គ្នាអត់ម៉ៃយកខ្ញុំយកគាត់យកគាត់យកចឹងអត់ដឹងទេចឹងយើងត្រូវការធ្វើខាងប្រពន្ធសាសនាដែរព្រោះយើងមានជំនឿខាងហ្នឹងហើយអាខាងខ្មែរឡាយហ្នឹងតែមាននិស្ស័យមួយគ្នាចឹងឲ្យគាត់ជួយដល់ណាស់ណាស់ទៀតខ្ញុំខ្ញុំពេលដើរទៅធ្វើការខ្ញុំថាបាត់ហើយត្រង់ដើរបោវិញទៅវិញថាជាខ្សែកនឹងបាត់ព្រលឹមឡើងហ្នឹងបាត់ខ្ញុំថាបើអត់ពាក់ទៅធ្វើការទេបាត់ហើយខ្ញុំសាំងខ្ញុំដែរហើយវិញប្រហែលមួយថ្ងៃហ្នឹងដាច់មកហើយបោះឯងមិនដែរមានហ៊ានមនុស្សស្រីណាប៉ះមនុស្សស្រីប៉ះដល់បានហ្មងអត់ឲ្យប៉ះទៀតមនុស្សស្រីមិនឲ្យប៉ះទេយកមិញឯងលោកច្វាច់មើលឃើញទាញមកឃើញប៉ំប៉ំចឹងតម្លាក់ទុកវិញហើយហើយប្រុងដេកពាក់ទៀតអីយ៉ាងណាស់ហើយសក់4 3 4 5 6 7 8 9 10លៀលលត់អើមកជៀបនឹងសល់ហ្នឹងដល់មានទេសល់អីទេម៉ែ4 5ឆ្នាំស្រាច់បាទរកអត់ឃើញទេរកខ្ញុំកុំហៅបាញ់ខ្ញុំមិនដឹងដែរ4 5ឆ្នាំនឹងគ្មានសល់អីឯងត្រូវខ្លួនជាប់គុកទៀតខ្ញុំដាច់ខ្យល់អ្នកយកគ្មានអាណិតខ្ញុំណោះនិយាយគេចាំខ្សែកមាសហើយនឹងខ្សែកនេះនឹងបងខ្សែកមាសជៀនពីវងបងឯងឃើញខ្ញុំពាក់ទៅសេអ៊ូលមួយបងឯងខ្សែកនឹង3000ដុល្លារហើយជៀននឹង2000ដុល្លារប្រាំម៉ែឲ្យខ្ញុំអត់ជឿខ្ញុំថាបាត់ទៀតយ៉ាងទៅណាថាខ្ញុំចាយថាអីទៀតអាគេគាត់ឃើញយើងដូចរៀងលយឆាយអញ្ចឹងណាគេគាត់ថាយើងលក់ចាយលក់អីខ្ញុំត្រង់លក់ចាយប្រាប់តែលក់ចាស់នេះមកឲ្យស្រីប្រាប់មកឲ្យស្រីអត់ទៅស្ដាយឲ្យស្រីថាឲ្យស្រីប្រាប់អាហ្នឹងយើងឲ្យតែចិត្តតែអានេះគេមកលួចគេមកបំពានយើងអូចអាហ្នឹងយើងមិនស្ដាយបើយើងឲ្យបើថាឲ្យមនុស្សស្រីអ្នកដែលយើងស្រឡាញ់ចាំបាច់ទៅនិយាយប្រាប់បងប្អូនឲ្យស្ងាត់ស្ងាត់តែគ្នាយើងពីរអ្នកទៅតែនេះវាអត់វាបាត់ទាំងអស់ហ្នឹងបើយើងបានចូលយើងស្អាតស្អំវល់អឺនៅតែពីរនេះគេអត់យកកើតជាប់ខ្លួនអើយឲ្យស្បត់ស្អីស្បត់ខ្ញុំក៏ហ៊ានស្បត់ដែរស្បត់មានន័យស្អីចុះណាយកនៅក្នុងឲ្យវាមានសន្តិអសេសតោទៅឡានទៅណាឡានបុកទៅនងទៅនឹងធ្វើម៉េចអូយើងបាត់ហើយយើងទៅរត់ណាស្អែកស្អែកណាងាប់នោះចឹងរយមានកម្មទៀតយករបស់គេឆក់ផង់គេជឿចាំស្បត់ទៅដល់គ្នាស្បត់ទាំងអស់គ្នាទៅឥឡូវស្បត់ទៅចឹងស្បត់ទៅស្បត់ទៅខាងអស់គ្នាស្បត់ឥឡូវស្បត់អត់អត់សាសទេទេខ្លាចទៅមកទៅវាយអត់ឥឡូវទៅទិញចេកទៅទិញចេកមកចឹងឥឡូវទិញចេកទិញធូបនឹងសូត្របល័យមកទៅយកចេកទៅទិញចេកមកស្និតមកចឹងទិញចេកទេមកស្បត់ទាំងអស់គ្នាមកទិញចឹងឥឡូវទៅទិញធូបមកអត់តែញ៉ាំយកលុយតែញ៉ាំតែញ៉ាំចេញមកស្និតមកឯងទៅថ្វាយកន្លែងគុំគ្រូនៅកន្លែង
ទៅតែងចេញមកស្និតអីនឹងមានធូបធូបឯងធូបនឹងមានអត់ទេបាទចេញតែមកស្និតឯងធូបម្ដុំអត់តែងតែចេញអត់មានធូបអត់មានធូបបាទអីបើតែបើមកយកគេវិញទៅគេស្បត់ហើយឥឡូវស្បត់ទៅបើទឹកមាត់ខ្ញុំប្រែដែរបើថាខ្ញុំថាឲ្យងាប់ស្អែកហ្នឹងមកទៅបើអ្នកយកបើអ្នកអត់យកអត់ឲ្យងាប់ទេទៅអឺងាប់ទៅណាគេយកឲ្យយកខ្ញុំងាប់ចោលអូខេឥឡូវមើលអ្នកណាទំនេរទៅប្រើតែម្ដងឯងបើលងទៅប្រើតែម្ដងឯងអត់ឲ្យអ្នកមានយកអ្នកឲ្យយកចឹងតោះទៅខ្ញុំចឹងតោះទាំងអស់គ្នាមកយើងក៏មិនមានថានេះទៅទៅគ្នាទៅទៅប្រើតែម្ដងទៅពីរនាក់ទៅពីរនាក់មកទៅប៉ុន្តែបាញ់តែ Wi-Fi ទៅគេគេប្រើម្ដងមនុស្សបាត់ខ្សែក5 6000ដុល្លារប្រើម្ដងមិនបានចាំបាញ់នៅជាមួយគ្នាអីចាំទៅបាត់ងាប់អស់គ្នាណាយកណាងាប់របស់ហ្នឹងវារបស់ស័ក្តិសិទ្ធដែរទេឥឡូវអញ្ជើញគ្រូមកមកស្អែកខ្ញុំធ្វើពិធីបរិយដល់គេគ្របឲ្យវិញស្រួលហ្នឹងខាងមើលឃើញណាអស់ស្អែកធ្វើពិធីទៀតស្អែកខ្ញុំអត់ធ្វើការខ្ញុំធ្វើការអត់កើតទេមានត្រូវមានទឹកចិត្តធ្វើការខ្ញុំត្រូវអត់ធ្វើការទេធ្វើការទេស្អែកខ្ញុំត្រូវទៅប៉ោះប៉ូលីសទៀតខ្ញុំទៅនេះទៀតខ្ញុំអត់ទៅចឹងទៅធ្វើមួយគ្នាតាខ្ញុំវាត្រង់ដែរខ្ញុំអត់នៅខ្វែខ្មែរគ្នាអីដាច់ចិត្តយកក៏យកទៅទុកធ្វើបុណ្យទៅអ្នកយករបស់ខ្ញុំក៏រស់បានយូរបងប្អូនអីចាប្រាក់ខែ12 3000ធ្វើការសំណងរួចមកយកផុនគ្នារបស់គ្នាសន្សំតាំងពី5ឆ្នាំមុនហើយសំ5ឆ្នាំមុនរលុយសងគេរាប់ម៉ឺនដុល្លារសន្សំលុយបានប៉ុណ្ណឹងទុកហ្នឹងខ្ញុំជាកូនប្រុសមួយខ្ញុំតស៊ូប៉ុណ្ណឹងខ្ញុំកុំមកកំព្រាផងខ្ញុំតស៊ូប៉ុណ្ណឹងមិនមួយអីទៅទឹកស្អីតែឡើយឈ្មោះវាស្លាប់ហើយតែតែមកផ្លេចមើលខ្ជិលអីខ្ជិលតោះតោះចង់ទៅអញ្ចឹងមកទាំងបងឯងហ្នឹងក៏ដីគូជេខ្ញុំដែរមែនមកថាយកលាក់លេងឲ្យគេវិញទៅយកលាក់លេងឲ្យមកវិញមកមានអ្នកថាអីមកស្បត់មានអីទៀតផ្លាក់ផ្លាក់សាក់នេះពីណាយកមែនគេឲ្យនេះអីបើយកឲ្យមកវិញមកបាក់ទេរឿងនេះទៅឆ្ងាយទេបងបើទៅគ្នាវិញទៅធ្វើការមុនមួយខែឥឡូវទៅទៀតខ្ញុំខលទៅបាក់ទេថាទៅខលទៅបងខ្ញុំបង្កើតមកឲ្យហើយទៅរួចហើយបាក់ទេហ្នឹងឲ្យសុំទោសវិញទៅអត់អ្នកអត់មានអត់មានឲ្យយកទោសយកបិយបើថាយកឲ្យវិញមកខ្ញុំដឹងថាយកលាក់លេងលាក់លេងជួយលាក់លេងនេះលាក់លេងព្រមមុនខ្ញុំមកមុនខ្ញុំមួយទឹកចូលយកអីចឹងទៅចូលលាក់លេងថាលាក់លេងហើយនឹងថាតលាក់លេងជ្រុលឲ្យវិញទៅខ្ញុំអត់ទេបងខ្ញុំលាក់លេងទេបងនិយាយទៅខ្ញុំនេះថាសុំឲ្យខ្ញុំលើកឲ្យយូរបងសហានោះថានេះសាហ្វេនទាំងអស់សាហ្វេនខ្ញុំបើនឹកឃើញថាសិតអ្នកស្រឡាញ់ខ្ញុំបានខ្ញុំឲ្យពាក់ឲ្យអីលេងអីឲ្យគ្នាវិញទៅនឹងសិតអ្នកស្រឡាញ់ខ្ញុំហៅយកមកធ្វើការទាំងអស់គ្នាសិតណាសិតខ្ញុំអ្នកយកមកធ្វើការហ្នឹងខ្ញុំមកនេះខ្ញុំមកធ្វើការនេះខ្ញុំពឹងឲ្យតែជួយអូមេជួយឲ្យខ្ញុំពឹងឲ្យញ៉ៃខ្ញុំញ៉ៃឲ្យអីនោះអីសិនខ្ញុំអ្នកយកមកនោះសិនខ្ញុំអ្នកតាក់តងឲ្យមកធ្វើការអ្នកមុនអីមកបានប្រហែលថ្ងៃសិនខ្ញុំហៅមកធ្វើការតោះមិនតែខ្ញុំរត់នៅរោនឹងសិនម៉េចតែឲ្យនៅរោនឹងមួយឲ្យនៅរោនឹងមួយទៅអត់អីទៅពីអ្នកបានចាំបានអីលោកមនុស្សឲ្យប៉ុណ្ណេះហើយឲ្យធៀមបល័យឲ្យណាតែទៅអត់អីអត់អីមិនផាត់បានទៀតថានេះឲ្យតែចាំមាត់ក៏បានតែចាំខ្ញុំចាំខ្ញុំនេះ
មើលកបោកបានទៅលាក់លេងលាក់លេងជ្រុលលាក់លេងខ្ញុំជឿលាក់លេងលេងណាយកទេមានទឹកលេងចង្វាក់អើយយកគ្នាវិញទៅលាក់លេងអត់ទៅលាក់លេងហ្នឹងហើយហ្នឹងមានតែសំវរទេបើទៅបើបងប្អូនណាយកពួកអាណិតខ្ញុំផងខ្ញុំជន់រងគ្រោះរាល់ថ្ងៃរស់នៅដោយសារតែបងប្អូនខ្មែរឲ្យលុយខ្ញុំទេបងប្អូននៅកូរ៉េហ្នឹងទៅឲ្យខ្ញុំបានអាប៉ែនឹងយកលាក់លេងអាប៉ែ45,000ទៅដល់យកផងគ្នាទៀតចប់វាថាខំខុយណាខ្ញុំមកជីវិតមិនដែលអាចឹងទៀតតែម្ដងហ្នឹងអាគ្នាមានប្រព័ន្ធហ្នឹងគ្នារស់ថាប៉ុណ្ណឹងឯងអញ្ចឹងថ្ងៃណាវិងប់ចូលផងគ្នាទៀតជឿមកកាប់ឯងនៅណាខ្លះកកាប់ខ្លួនម៉ានេះអីឆៃក៏ដឹងពីដាយលយកលេងទៅកត់អាប់ទៅឯងមកសុកគេមានធ្វើការឲ្យម៉ែអើណារបស់ម៉ែអើផ្ញើមកឲ្យទុកខ្លួនរាប់ម៉ឺនដុល្លារដែររួចបាត់អស់លីងយើងម៉ែអើសង្ឃឹមអីបាត់ទាំងរបស់អ្នកផ្ទះទៀតបាត់របស់ឯងអីបាត់អារបស់អ្នកផ្ទះទៀតគេម៉ែអើតពូចតពងយកលាក់លេងយកទៅចាំយកឲ្យគ្នាវិញទៅអត់ឯងបាត់ទៅបាត់ទៅរបស់ដាក់បាត់ហើយវាធ្វើម៉េចហូយលោកលោកធ្វើការមួយថ្ងៃមួយថ្ងៃរំបានលុយគេហ្នឹងវេទនាចុងងក់ឲ្យវិញបាត់អារបស់រកបានហើយបាត់ទៀតខ្ញុំស្ដាយអាមាសខ្ញុំខ្ញុំស្ដាយស្ដាយរបស់ម៉ែឪផ្ញើមកពីផ្ទះមកយើងមកធ្វើការរាប់ឆ្នាំហើយសម្បីតែជីវិតហ្នឹងក៏មិនអាចទៅវិញបានផងគេប្រងតាមបាញ់សម្លាប់សពគ្រប់បែបយ៉ាងលុយក៏អត់ឥឡូវខ្ញុំពឹងវាច្រើនណាស់វាចូលខ្ទង់10,000ដុល្លារជាងអានោះផ្នែកតាន់វាចូល12,000បាត់ទៅហើយតែគេសុំទិញមានអុកញ៉ាធំធំនៅស្រុកខ្មែរគេសុំទិញច្រើនណាស់ឡាយនឹងឡាយចង់ដឹងឲ្យម៉ែឪខ្ញុំដឹងផងឲ្យគាត់ចោតខ្ញុំថាខ្ញុំយកទៅលក់ទៅអីចាយខ្ញុំអត់លក់ទេលុយខ្ញុំមានទេលុយខ្ញុំនៅក្នុងកងបងប្អូនផ្ញើមកពីអាមេរិកអីគាត់ឲ្យខ្ញុំទុក
រត់ការផងខ្ញុំមានតែតែខ្សែកហ្នឹងខ្ញុំពាក់ផងខ្ញុំតែខ្ញុំពាក់ពាក់ហើយខ្ញុំទុកស្អាតស្អំទៀតបាត់ណៅចូលលាក់លេងហ្នឹងមកមុនមិញចេញធ្វើការមកមុនស្គយដើរមកលេងលាក់ក្នុងយោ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 ឃើញលេងសើចលេងសើចមើងងាយឯងលេងសើចលេងសើចមើងងាយឯងបងនោះបើគាត់យកគាត់រត់ទៅថ្ងៃគាត់យកទេបងនោះបើគាត់យកគាត់រត់ទៅតាំងថ្ងៃគាត់មិននៅអញ្ចឹងសុខចិត្តទៅបង្ហើយបាត់មិននៅអញ្ចឹងទេអញ្ចឹងហើយច្បាប់រណាក៏ច្បាប់ដែរលោកអើយមិនបានប៉ះទេឥឡូវស៊ីសងស្បត់នៅនេះវាអត់មានធូកណាទៅមកគុំនេះអត់មានធូកអាហ្នឹងមាននេះចាំមើលតិចតែទៅមិញថាកែធំទេមកទៀតវល់វក់ពេញហ្នឹងអត់គាត់នេះអត់ចេញបាត់បាត់មិញនឹងពេលល្ងាចហ្នឹងពេលល្ងាចហ្នឹងឯងព្រឹកមិញបើយើងនៅពីរអ្នកយូរណាស់វាចេះបាត់បាត់យូរណាស់នៅពីរអ្នកអត់បាត់មកចូល4អ្នកបាត់ប្រយនៅពីរអ្នកខ្សែកខ្សែដៃហើយមាសហ្នឹងមាសហ្នឹងមិនមែនតែពាក់តែមួយឆ្នាំទេអ្នកនៅមុនគ្នាចិត្ត10អ្នកហើយអត់ដែរហ៊ានប៉ះកន្លែងខ្ញុំបោះខ្សែដៃខ្សែអីជៀនបោះចោលលើខ្នើយលើអីអត់មានអ្នកយកទេព្រោះនៅកូរ៉េនៅឃើញនៅកូរ៉េដូចគ្នាអញ្ចឹងណាអត់មានណាប៉ះពាល់ទេហើយក៏មាសពាក់ដៃដូចអត់ណីអញ្ចឹងនៅសុខកូរ៉េហ្នឹងប៉ុន្តែដល់ពេលលើស្បត់ដល់ឥឡូវនេះឥឡូវវាបាត់ស្រាច់មកធ្វើការថារលួយឲ្យម៉ែឪវាអត់បានជួយម៉ែឪមករើអស់ហើយជឿរើតិចខ្ទីអ្នកក្រៅចូលអ្នកក្រៅណាគេដឹងមានមាសនៅហ្នឹងអ្នកដែលមកហ្នឹងក៏មិនដឹងដែរមិនទៅដឹងឲ្យគ្នាអត់ដឹងទេបងនឹងអត់ដឹងដឹងគ្នាយើងនេះហ្នឹងអាណាយកមាសគ្នាឲ្យបត់កសែងកងទៅលើដូចឯងនេះពីយោពីយោមកដឹងតែអញ្ចឹងអត់ឲ្យមកធ្វើការជាមួយទេហើយយកទៅបកគាត់ចោលក្រៅបាត់ទៅរឹកបកគាត់ចោលក្រៅហើយចាំតិចទៀតឆៃរលពងឡាយឲ្យបងប្អូនជួយមើលការស្បត់ស្បាយសិនដល់ដល់ទៅផ្ទះណាខ្លះលើទៅក្រៅរបស់ចោលក្រៅទៅក្រៅមិនបានឆៃមើលកប៉ៅឯងបោះចោលបាត់អាចឆ្កែរហ្នឹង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 យោវាលាក់លេងចូលតែតាមពិតមានចាប់អារម្មណ៍បងនេះទេចង់ឲ្យគាត់នៅជុំគ្នាគាត់យកទៅបងនេះធ្វើការប្រំយកលុយលេងសើចច្រើនណាវាធ្វើការវាធ្វើការអត់ទៅមុខទៀតអញយកមកវល់ទេឯងថាឲ្យទៅខ្ជូនណាក្ដេកណាឆ្ងាយអត់ឯងមើលមិនដឹងមកច្រើនហ្នឹងបងអត់ជឿឯងអើមនុស្សលេងជាមួយលេងសើចជាមួយនឹងរួចអញ្ចឹងមិននៅមួយគ្នាធ្វើម៉េចនឹកឃើញគ្មានអ្នកណាចិត្តអាក្រក់មួយយើងរកអត់ទាន់ឃើញទេឥឡូវមិញបលិសមកបលិសមកដល់ហ្នឹងហើយគេយកម៉ាស៊ីន scan មកពីក្រុមហ៊ុនខាង scan រូបអីទេអាក្រុមហ៊ុនហ្នឹងនៅខ្មែរយើងតែមានអញ្ចឹងផងគេយកស្អីប៉ាតនឹងកបោបខ្ញុំនឹងឃើញស្នាមមេដៃប្រហើយប៉ុន្តែគេឃើញតែដៃខ្ញុំឯដៃនោះបាត់មាសពំបាត់មាសរោពេញផ្ទះរោឃើញហើយស្អីឲ្យចាប់ប្រហើយចឹងស្អីមានចាប់មកដឹងណាចិនចោលផង
អាស្អែកឲ្យចាប់មកប៉ូលីសចាប់មកហើយប៉ូលីសស្គាល់ខ្ញុំប៉ូលីសដឹងខ្ញុំទៀតបងប្អូនថាលុយថងបាត់នេះហ្នឹងបាត់ធ្វើស្គាល់ខ្ញុំប៉ូលីសស្គាល់ខ្ញុំគាត់ថាខ្ញុំទៅខ្មែរអត់កើតទេគាត់ដឹងព្រោះឯងខ្ញុំបញ្ជូនឈ្មោះទៅប៉ោះប៉ូលីសអស់តាំងយូរណាស់គាត់ថាទៅខ្មែរអត់កើតគាត់ឲ្យមេដៃខ្ញុំដឹងទៅប៉ុន្តែអ្វីដែលខ្ញុំអត់សប្បាយចិត្តគឺខ្ញុំបាត់ខ្សែកខ្សែដៃខ្សែអីអស់ប៉ូលីសដឹងខ្ញុំនៅកូរ៉េហ្នឹងនរណាក៏ស្គាល់ខ្ញុំដែរសំបីតែប៉ូលីសសមត្ថកិច្ចកូរ៉េអីអីថាខ្ញុំរដ្ឋាភិបាលហ៊ុនសែនតាមចាប់អីហ្នឹងគាត់ថាសើខ្ញុំគាត់ឲ្យមេដៃខ្ញុំមិញសង្ហាទៅមុនអីទៅតាមខលសង្ហាក្រោយមេដៃចេះមិញមានមាននៅទៅមាននៅទៅទៅក្នុងបងប្អូនក្រោយមេដៃខ្ញុំមិញប្លីឃើញខ្ញុំហ៊ានប្រឆាំងតវ៉ាមួយហ៊ុនសែនជនដាច់ការគាត់ស្រឡាញ់ខ្ញុំអោបខ្ញុំទៀតមិញប្លីគេអត់ដឹងអត់ដឹងទៅបីខ្ញុំទៅខ្មែរកើតទៅដែរប៉ុន្តែខ្ញុំកំពុងតែវាអត់សុបាយចិត្តនឹងខ្ញុំបាត់ដៅដៅរបស់ខ្ញុំឡើងសុំ5ឆ្នាំហើយសំហាយដល់ពីអ្នកដល់ហើយខ្ញុំអត់ទេមកកាយប្រអប់ខ្ញុំមកកូរ៉េហ្នឹងសងលុយគេអស់15,000ដុល្លារហើយហើយខ្ញុំសុំបានលុយហ្នឹងបានទិញខ្សែក5,000ដុល្លារទៀតហើយខ្ញុំបានផ្ញើទៅផ្ទះបាន5-6,000ទៀតមកដល់បន្ទប់មុនអាពេកមួយហ្នឹងមកដល់បន្ទប់មុនមកដល់មុនអាយុ20ទៅបានថាមកតាមក្រោយអ្នកនៅជាមួយគ្នានឹងអត់មានការ៉េណាគេមកយកទេឯងនៅពីអ្នកនឹងមកយកដល់ការ៉េវាមិនដែលយកតាំងពីយូរនៅនេះសិតតែការ៉េល្អល្អទៀតអាការ៉េអាក្រក់អាក្រក់ក៏វាមិនយកហ្នឹងការ៉េល្អល្អទេការ៉េវាមិនទេឥឡូវខ្ញុំស្អែកខ្ញុំឲ្យប៉ូលីសចាប់ខ្ញុំអត់ធ្វើការកើតខ្ញុំអស់លុយអស់កាក់ឥឡូវមានលុយមានអីកាក់អស់អីមិនប៉ឹងអរលីងហើយខ្ញុំអត់មានបងប្អូនណាជួយរត់វីសាខ្ញុំអីមានសមាគមនៅអាមេរិកអីក៏គាត់អត់មានបានជួយខ្ញុំធានាទៅអាមេរិកអីដែរអត់ផ្ន់មានហើយនៅយកឯថាមិនចម្រិតអត់ហ្នឹងសួរបំភ័យងប់យកឥឡូវចាំនេះចាំមកវិញដល់ជឿយកបោះចោលបោះចោលបាត់អាចឆ្កែរអឺឥឡូវបាច់ slot ឯងប្រលួងវិញមនុស្សបើយើង slot ខឹងយើងវាយយើងឡើយវាយយើងវិញចំណេញអីចំណេញអាទៅបែកមុខបែកមាត់បែកមុខរៀងខ្លួនទៅចង់វាយអីយកដាក់ក្នុងគុណរលួងអាមើលក្នុងបន្ទប់ទឹកមើលម៉ាស៊ីនបោកគក់មើលមិញម្អូនណានោះតែឲ្យមើលក្នុងប្រដាប់លាងចានអត់មើលហើយអត់ឃើញទេអូថាបាត់ទម្លាក់លាក់ក្នុងប្រដាប់លាងចានអីអូយទៅមកវិខ្មែរទេគាត់ហ្នឹងឯងទៅមកអន5ខែបងមិនហ្នឹងអត់ទេម្នាក់ទៀតតោះមកបាន5ខែទៅមកបាន5ខែមានដៃមានជើងលួចបាត់ហើយចោលពូជខ្មែរហើយពូជខ្មែរឯងលើមកយកពីអ្នកឯងបាត់អស់អារម្មណ៍ម្លីខ្ញុំអស់អាលីបាទមិនដឹងទៅណាទេស្អែកមិនដឹងទៅណាហើយក៏មិនដឹងថារត់លុយឯណាបានចាយមកវិញខ្ញុំដឹងទៅណាស្អែកអត់ធ្វើការទៀតឥឡូវឯកសារខ្ញុំនេះនៅទាំងអស់អត់ទាន់បានយកទៅឲ្យប៉ូលីសមើលទាំងអស់ខ្ញុំខំបាត់ស្វែងឯកសារសិតតែប្តឹងហ៊ុនសែនប្តឹងអីនេះមកច្បាប់នេះមកច្បាប់នេះមកច្បាប់ទៀតនេះមកច្បាប់ធំមកនេះអានេះ100ទំព័រសរសេរអង់គ្លេសសុទ្ធអានេះតា50ទំព័រទេហើយនេះបកខ្មែរទៅជាអង់គ្លេស
សរសេរវិច្ថាដាក់ពាក្យបណ្ដឹងដាក់អីនឹងចាំរៀងទលាយខួរក្បាលឲ្យផុតចូលឆ្នាំខ្មែរប្រពៃណីជាតិនឹងទៀតឥឡូវទៅអញ្ចឹងដាច់ខ្ចល់អើយបានលុយហើយសង្ឃឹមថ្ងៃណាមួយខ្ញុំទាល់ខ្លាំងពេកខ្ញុំលក់អាខ្សែកនឹងបានលុយ 5-6,000 ដុល្លារអីយករត់ការទៅនេះទៅនោះព្រោះខ្ញុំទៅចូលខ្មែរអត់កើតទៀតឥឡូវអញ្ចឹងទៀតលោកប៉ូលីសអើយជួយខ្ញុំផងលោកប៉ូលីសអើយនឹងករោណាទៅលងលងទៅអង្គប៉ែហ្នឹងមើលក្នុងស្បែកជើងហ្នឹងជើងណាចូលប៉ែហ្នឹងខាវខាវណាមែនវា 5,000 ដុល្លារហ្នឹងវាច្រើនសម្រាប់ខ្ញុំហើយបងប្អូនវាច្រើនសម្រាប់ខ្ញុំហើយខ្ញុំជាកូនកសិករដែលខ្ញុំតាំងពីអត់ទាន់ដែលមានបាយញ៉ាំខ្លួនឯងដើរនៅជាមួយគេសំបាយគេញ៉ាំហើយខ្ញុំតស៊ូរៀនភាសាកូរ៉េបានរៀនភាសាកូរ៉េប្រឡងជាប់រៀនអីតស៊ូហើយជ័យហ្នឹងទៅអត់គិតគ្រប់បែបយ៉ាងរយទៅបើប៉ូលីសរឆែកឡើងខ្ទេចຕ້ອງម៉ាស៊ីន scan ຕ້ອງយើងអីវាបើវាយកក៏វាមិនຕົកនឹងដែរចោលនោះវាយកតែលាក់នៅណាបាត់ហើយក្រៅបាត់បើវាមានចិត្តឲ្យយើងវាឲ្យវិញទៅរហ្មងមនុស្សគេយកលាក់យកលាក់លេងអីដល់ឃើញខ្លួនភ័យអើប្រលឹមប្រលឹមឡើងនៅ2នាក់ឯង2នាក់នៅក្រោយហ្នឹងឯងអើឯងសង្ស័យទាំងសង្ស័យប្រលឹមឡើងឯងសង្ស័យពេលល្ងាចហ្នឹងមែនដល់ដល់តាមផ្លូវនៅឃើញតាំងយំមិញយំមិញដេកថាខ្សែកឯងជាហ្នឹងបើអត់ចងផ្អោបគ្នាឆ្វាក់គ្នាពាក់អង្គដេកទេបាត់នៅឃើញអញ្ចឹងអញ្ចឹងឯងស្ទាបកបោកស្ទាបកបោកវារាវរកឃើញដល់ទៅដល់ធ្វើការដល់ពាក់កណ្ដាលផ្លូវបកទៅយកខ្សែកមកវិញសិនឯងដោយឲ្យដំណឹងដឹងច្បាស់ចេះដឹងច្បាស់ចេះដឹងឥឡូវសួរមើលនៅណាចោះសួរអ្នកប្រាប់នឹងមើលអ្នកដែលប្រាប់យើងនោះបន់សន់មើលជួយខ្ញុំឲ្យខ្ញុំដឹងថានៅណាពីណាដឹងមិនបើយើងដឹងថាអ្នកហ្នឹងបាត់ហើយអើពេលហ្នឹងគេបើឯងដឹងច្បាស់ហើយហ្នឹងបើដឹងហើយបើគៀបបាត់ឲ្យផងយើងទៅមិនទៅវាយគេងាប់លេខសោលេខសោលលេខសោលលេខសោលយកលាក់មើលតែដល់ពេលប្រឹងរីករាយភ័យក៏មកគួយគេយកបោះចោលខាវបាត់អាចឆ្កែលាក់ខាវបាត់ហើយចាំចាំលើឯថើអើខ្ញុំទៅណាទេខ្ញុំងាប់រយខ្ជិលងាប់រស់ប្រើបាទខ្ជិលរស់នៅរស់អីងាប់រយស្អែកងាប់រយទៅខ្ជិលបើមកជាតិនឹងវាជាតិមុនធ្វើបាបគេយ៉ាងណាបាទជាតិនឹងគេធ្វើបាបឯងយ៉ាងហ្នឹងបាទ